กอบจัดเกมันแมนจะตัวหนึ่งตีเดนักเตอร์เฟอร์นตีแต่การเมื่อแทบเราจัดคลุนเองให้เฟอร์ตามเอาไว้เดนักเกิดตรำเต้าเติบชื่อเรื่องในกูดเฟอร์มันแมนกรอบขณีสัตแต่โจจัดเนะตีให้เนะก็มันตระการประกอบจัดกรอบขณีได้สลังคลุนเองอย่าบันชรันเติบเชื่อไว้เดนักกูดเฟอร์กรมข้างเกได้เกมันเกิดโดยยืงปรากฏข้างระบอบยืงวีมันบานช่วยเอาไว้ตีวีเฟอร์อ้อยเพลาจัดยืงกันแต่ชื่อจับแต่ปนนก้มสลังเกละโหดดอลพลายทาใต้หน้านั่งสลังเนี่ยบัดไงมวยเลยเมียนเกนู่นเนะนั่งกันแต่ชื่อจับเพลาจัดเนะนั่งกันแต่ครอมครีหายเนะนั่งเลยเมียนคลุนเองถ้าเราทราบเพลาจัดคือชื่อเรื่องสำคัญชื่อเรื่องย่อไว้เดนะคือแต่ตรำเตอหายเตอเป็นจัดจมูกหนึ่งลัดแต่พอเดนะชื่อเรื่องกรมตรำเตอหนึ่งเรื่องเราได้หูต่อหายโปรการตรำเตอนู้วิหนึ่งน้อมไปเพลาจัดเนะกันแต่ต้นซอยตือให้เนะนั่งขมิ้นกำลังจัดเงือบบรรทอได้แต่มุกเตียเตะเพลาจัดเปรียบโดยเชื่อใส่เพลาจัดเปรียบโดยเชื่อใส่เชื่อมน้องครูขมาลเราแทรซาวีไอหล่อบ่มพดก็มอยนักก็มอยหน้ามากัดวีแทรซาเพลาจัดไอบ้านหล่อเนะนั่งไอมีนสนามอย่างยำกันในจรันหลังขยมตรมได้เชื่อมนุษย์สามัญจะจัดเฟอร์เรืองตุ้ยเสียเปลมือแทรซาเพลาจัดล้วนไอคลาให้ได้แต่มุกบันติกมาดองบันติกนำดองจมูกหนึ่งสนามอย่างยำเพลาจัดเนี้ยคือชื่อเรื่องสำคัญแทรซาเพลาจัดล้วนไออย่างบ้านหล่อบ่มพดตัวขนมกะละเดชะหน้ากะดอยตัวระบลยังหน้ากะดอยเสียเปลคลาดนำใบมือแทรเพลาจัดล้วนไออย่างบ้านหล่อบ่มพดตามเอาไว้ได้เฟอร์เตอร์บานยังไม่บานจรันรุ่นน้อยจุ่มวยกาปิดตัวจูบเรื่องเอาไว้กะดอยเราแทรซาเพลาจัดล้วนไอเอาบ้านหล่อบ่มพดรถชีวิตบอกพอดมีเรียนชื่อจับจิจรันสมท่าราซาเพลาจัดบ้านหล่อบ่มพดให้จำนะครบเรื่องได้ฉลองกัดขนมชีวิตระบอบเนี่ยเพลาจัดมีสัญญาเพียบสนานหน่อยยมเริ่มมุกหนังกันแต่การหลังชนะหลังบ่มีเปลมีอากาศเฉลี่ยเปลคลาสเตงอะไรแต่ทำไมอ้อยเพลาจัดแต่ตัวบ้านบัดไปสอดทำไมสำหรับชีวิตระบอบเนี่ยดำน้ำในชีวิตระบอบยืงคือปึงดำน้ำชีวิตระบอบยืงคือปึงไปสำคัญมาพดคือรถเนื้อชีวิตหนึ่งเพลาจัดมีสักเพียบหล่อทำเปิดเพลาจัดเนี่ยเหมือนบ้านทีมตีไอเนี่ยเฟอร์ไว้ชนะนู่นเลยกลางปีรถเนื้อชีวิตหนึ่งสันเพียบแบบบ้านหล่อบ่มพดมนุษย์มีการเกิดข้อขณีทรงกลมอ้อยการเกิดระบอบเนี่ยดัตเตยวีประหารสันเพียบเพลาจัดระบอบเนี่ยยุบเจ้าหน้าให้กรมเกิดเจริญเรียนดอลแรงเรียนสำราเพลาจัดระบอบเนี่ยกับกันแต่ใจฮอตโดยขณีระบุเพลาจัดแต่งถึงเมียนสังคมท่านเนี่ยเหมือนบอกบองคลวนเองให้อาจโรจระเจงบานเติมเชื่อมนุษย์น้าได้เหมือนจะเขาเมื่อตะวิภพโลกขนมเพลาตุลีตัวเพลาจัดเนี่ยก็แต่ตัวบานเรื่องทำไมหนึ่งเรื่องหล่อจุจรันเป็นลื้อในประจันเป็นวงโดยจุดได้สังคมดาวตุ้ยมวยขนมวิลในปะปะดักขมางเงิดเปรียบโดยจุดเพลาจัดเต้ากากระไดสังคมให้เต้ารถเน่าจุดมวยหนึ่งกระไดสังคมเจนิไม่ทอมได้ทอมกันไรหน้าได้ไอเฟยเพลาจัดระบอบเนี้ยติดตอมเชื่อประจำณเหมือนซ้อมหนึ่งเต้าตีนุเตียเตกรมกิจการไอชับโจเกยหนึ่งไทยซาสกเพียเพลาจัดระบอบเนี้ยอ้อยละบ่มพดตามเอาไว้ได้ไอเฟยบันก็ได้สมัยระบอบเนี้ยเน่าจึงมีก็ได้สมัยระบอบเนี้ยเน่าแสนใหญ่เพลาจัดแต่งแต่เมียนระบุสนามแต่ปรับล้วนไอท่ากรมอสังคมเมียนเดเรียนแต่ตัวโยวีให้บรรทอตมุกเตียไม่ทอมได้กันไรนี่แรงโดยมุนไม่ทอมได้ทอมได้กันไรนี่แรงโดยปีมนหายเนี่ยกะดอลเปได้ตมุกบรรทอเตียได้เพลาจัดระบอบเนี่ยมันไอสเปียโยเตอได้การพิดวิปัสจะคุยสอเศร้าแต่การพิดคือเราแต่เรียนแต่ตัวโยบัดบ้องแต่มันบอกบ้องคลุนเองยังคลายบัดบ้องเกยแต่หน้าได้คลายบัดบ้องเนี่ยเพลาจัดได้แต่ตัวโยเรื่องชราญเปย์ให้เนี่ยมันไอเฟยเพลาจัดล้วนเองชื่อจับเปย์ทีน่าไอบัดบ้องมนุษย์ครบนี้แต่ส้มกับบัดบ้องล้วนเองใบดงเชื่อระบอบเนี่ยเพลาจัดเชื่อระบอบเนี่ยส้มเมื่อแทบเพลาจัดระบอบเนี่ยไอ้บ้านหล่อบ่มพดขยมมันมีดำไล่เอาไว้ดำใบประกอบกลจัดเนี่ยแต่ไตนุเต้แต่ขยมเรียนอ้อยดำไล่มาเลยสั้นแต่เพียบเพลาจัดระบอบล้วนเองขยมเรียนสลายอย่างการสมัยจัดระบอบล้วนเองวิเหมือนแมนเชื่อกับห่อเนี่ยนุเต้ได้โจลเหมือนเจ้าขนมจำนองเกยดาตามแม่ดงหนึ่งเพลาจัดล้วนเองตัวข้อปีเกก่อนเนี่ยมันบัดบ้องล้วนเองได้เพลาจัดสำคัญนะโดยเฉพาะ
មិនចាំបាច់តាមដានគ្រប់រឿងរ៉ាវក្នុងបណ្ដាញសង្គមនោះទេសូមមើលថែផ្លូវចិត្តអ្នកឲ្យល្អបំផុតផ្លូវចិត្តរបស់អ្នកបានផ្ដាំថាកុំតូចចិត្តណាហើយខំដើរទៅមុខបន្តទៀតកុំអស់សង្ឃឹមហើយត្រូវជឿជាក់លើខ្លួនឯងកុំអោបរឿងដែលឈឺចាប់ហើយត្រូវរៀនដោះលែងខ្លួនឯងផ្ដោតសេចក្ដីសង្ឃឹមទៅកាន់មនុស្សគ្រប់គ្នាតែកុំភ្លេចលើកទឹកចិត្តខ្លួនឯងផងព្រោះយើងមិនបានកើតមកជាមួយនឹងសំណាងនោះទេដូច្នេះយើងត្រូវតែប្រឹងខ្លួនឯងជំនះខ្លួនឯងបង្កើតសំណាងជូនខ្លួនឯងនិងដើរទៅមុខជាមួយនឹងសន្តិភាពផ្លូវចិត្តដ៏រឹងមាំបន្តទៀតអ្នកមិនខុសនោះទេគ្រាន់តែលះបង់ដើម្បីមនុស្សជុំវិញខ្លួនទោះគ្មានការតបស្នងសងគុណក៏ផ្លូវចិត្តរបស់អ្នកបានធូរស្បើយដែរស្រឡាញ់នឹងមើលថែផ្លូវចិត្តខ្លួនឯងឲ្យបានល្អបំផុតព្រោះវាជាទូនាទីដ៏សំខាន់ដែលអ្នកគួរធ្វើជារៀងរាល់ថ្ងៃពាក្យសម្ដីគេមួយម៉ាត់អាចនឹងធ្វើឲ្យអ្នកឆ្អែតសឹងពេញមួយជីវិតសូមកុំទទួលយកពាក្យសម្ដីស្ដីថាដែលអាចបំផ្លាញផ្លូវចិត្តអ្នកឲ្យសោះមនុស្សដែលមានផ្លូវចិត្តរឹងមាំជាមនុស្សដែលតែងតែញញឹមទទួលយកគ្រប់រឿងហើយមិនបោះបង់ខ្លួនឯងផ្លូវចិត្តអ្នករឹងមាំជាងអ្វីដែលអ្នកគិតទៅដល់អ្នកក្លាហានជាងអ្វីដែលអ្នកមើលឃើញជឿលើខ្លួនឯងណាជីវិតពេលខ្លះប្រៀបដូចជាទូកណ្ដាលទន្លេជួបព្យុះជួបភ្លៀងជួបខ្យល់តែអ្នកនៅតែមិនបោះបង់ព្រោះទៅដល់គោលដៅវែងឆ្ងាយដូច្នេះសូមថែរក្សាផ្លូវចិត្តឲ្យរឹងមាំមិនថារលកបោកបក់យ៉ាងណាក៏គង់តែមានថ្ងៃបញ្ចប់ទុកក្តីសង្ឃឹមនៅជើងមេឃក្តីសម័យនៅសែនឆ្ងាយតែថ្ងៃណាមួយអ្នកគង់តែដើរដល់គោលដៅរបស់ខ្លួនឯងអរគុណខ្លួនឯងដែលបានជំនះបញ្ហារាប់ច្រើនសឹងមិនអស់រយៈពេលជាច្រើនឆ្នាំមកនេះហើយចាំថាផ្លូវចិត្តអ្នកនៅតែសំខាន់សម្រាប់ខ្លួនអ្នកជានិច្ចសនឹងខ្មោចពិបាកបែងចែកមនុស្សតែងតែមានធៀបផ្សំល្អនិងអាក្រក់លាយបញ្ចូលគ្នាអ្វីដែលអ្នកគួរធ្វើគឺរក្សាតុល្យភាពនិងសុខភាពផ្លូវចិត្តរបស់អ្នកសូមកុំឲ្យអតីតកាលមិនល្អគ្រប់ដណ្ដប់ផ្លូវចិត្តរបស់អ្នកឯងរៀនរស់រៀនដោះលែងរៀននៅជាមួយនឹងបច្ចុប្បន្នកាលឲ្យបានល្អបំផុតផ្លូវចិត្តប្រាប់ថាដើរលេងខ្លះទៅវាមិនសល់អីក៏សល់នឹងការចងចាំល្អទុកកំដរពេលអបសុខដែរពេលអ្នកដើរអ្នកអាចដួលពេលអ្នកដួលអ្នកអាចសម្រាកបន្តិចសិនហើយមើលថែផ្លូវចិត្តខ្លួនឯងឲ្យល្អហើយងើបឡើងដើរបន្តទៀតជីវិតគឺបែបនេះកុំចោះចាញ់និងកុំបោះបង់កុំគិតតែខ្លួនឯងគ្មានតម្លៃកុំគិតតែខ្លួនឯងមិនអស្ចារ្យកុំគិតតែខ្លួនឯងមិនអាចជោគជ័យបានត្រូវរៀនជឿរៀនគិតវិជ្ជមានតែផ្លូវចិត្តរបស់អ្នករឹងមាំនោះអ្នកនឹងអាចឆ្លងកាត់គ្រប់ឧបសគ្គទាំងអស់មិនមែនគ្រប់គ្នាសុទ្ធតែដឹងថាខ្លួនឯងឆ្លងកាត់អ្វីនោះទេហើយក៏មិនមែនអ្នកណាក៏ដឹងថាផ្លូវចិត្តរបស់អ្នកមានរឿងអ្វីដែរស៊ូថែចិត្តស៊ូក្បែរមនុស្សដែលខ្លួនឯងស្រឡាញ់ឲ្យបានច្រើនពេលខ្លះការរស់នៅស្ងប់ស្ងាត់វាជារឿងដែលអ្នកគួរធ្វើដើម្បីមើលថែរក្សាផ្លូវចិត្តខ្លួនឯងឲ្យបានប្រសើរជាងមុនយើងមិនដឹងឡើយថានរណាកំពុងញញឹមនៅខាងក្រៅតែកំពុងលួចយំម្នាក់ឯងក្នុងបន្ទប់ដូច្នេះបិគិតដាក់មនុស្សគ្រប់គ្នាវាមិនខាតអីទេរៀនយកចិត្តគេដាក់ចិត្តខ្លួនឯងមុននឹងនិយាយអ្វីសាក់គិតបន្តិចមើលថាពាក្យនោះវាប៉ះពាល់ដល់ផ្លូវចិត្តដែរឬទេតើវាអាចធ្វើឲ្យគេសប្បាយចិត្តឬពិបាកចិត្តផ្លូវចិត្តប្រាប់ថាញញឹមឲ្យបានច្រើនមនុស្សដែលចង់ចាក់ចេញគេនឹងចាក់ចេញមនុស្សដែលចង់ចូលគេនឹងចូលយើងមិនអាចខត់គ្រប់រឿងបាននោះទេយើងមិនអាចខត់មិនអោយគិតគ្រប់រឿងបានដែរតែយើងអាចរស់នៅជាមួយនឹងការពិតហើយផ្លូវចិត្តអ្នកកាន់តែរឹងមាំចាំថាអ្នកអាចបាត់បង់គេតែអ្នកមិនអាចបាត់បង់ខ្លួនឯងបានឡើយផ្លូវចិត្តដ៏ទូចមួយនេះហែលឆ្លងកាត់គ្រប់រឿងក្តៅត្រជាក់ភ្លៀងសូម្បីតែគ្រួសារក៏មិនដឹងដែរថាអ្នកបានឆ្លងកាត់អ្វីខ្លះតែអ្នកពិតជារឹងមាំណាស់អ្នកនៅតែអាចញញឹមអ្នកនៅតែអាចហ៊ានប្រឈមមុខគ្រប់រឿងតែអ្នកដឹងទេថាអ្នកពូកែខ្លាំងណាស់មនុស្សម្នាក់ឆ្លងកាត់បញ្ហាផ្លូវចិត្តខុសៗគ្នាភាពងងឹតនៅក្នុងចិត្តគ្មានអ្នកណាដឹងទេពីយើងមនុស្សម្នាក់អាចរឹងមាំបានមនុស្សម្នាក់អាចសម្ដែងធ្វើជាមិនអីមនុស្សម្នាក់អាចលាក់បាំងពីការឈឺចាប់តែកែវភ្នែករបស់ពួកគេដក់ទឹកភ្នែកតើអ្នកមើលឃើញទឹកភ្នែកដែលឈឺចាប់នោះទេគេមិនមែនជាយើងគេមិនដឹងថាផ្លូវចិត្តរបស់អ្នកឆ្លងកាត់អ្វីនោះទេតែអ្នកត្រូវតែតស៊ូដើម្បីខ្លួនឯងព្រោះគេមិនមែនយើងព្រោះគេមិនមានទំនួលខុសត្រូវអ្វីខ្លះទេគេក៏មិនដឹងថាយើងមានទំនួលខុសត្រូវអីខ្លះដែរតែអ្នកត្រូវតែជឿលើការសម្រេចចិត្តរបស់ខ្លួនឯងពេលខ្លះអ្នកគិតថាជីវិតអ្នកគ្មានសំណាង
ប៉ុន្តែអ្នកមានផ្លូវចិត្តដ៏រឹងមាំអ្នកអាចយកឈ្នះគ្រប់បញ្ហាទាំងអស់នេះគឺជាកាដូដ៏ធំធេងបំផុតក្នុងជីវិតរបស់អ្នកសុខភាពផ្លូវចិត្តដ៏ល្អបំផុតញញឹមឲ្យបានច្រើនរស់នៅជាមួយនឹងខ្លួនឯងឲ្យបានច្រើននិងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយផ្លូវចិត្តក៏បានផ្ដាំទៀតថាទោះគ្មាននរណាម្នាក់យល់ពីខ្លួនឯងតែអ្នកអាចរៀនយល់ពីផ្លូវចិត្តខ្លួនឯងបានតើនិងទទួលយកខ្លួនឯងឲ្យបានច្រើនអរគុណខ្លួនឯងដែលញញឹមទទួលយកការពិតដែលជួយចាប់ជាច្រើនទោះដឹងថាដល់ពេលដែលបាត់បង់ក៏ដឹងថាដល់ពេលដែលត្រូវលាចុងក្រោយក៏ជូតទឹកភ្នែកញញឹមទទួលយកតួនាទីរបស់អ្នកគឺមើលថែផ្លូវចិត្តខ្លួនឯងឲ្យបានច្រើនឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនហើយបើកចិត្តបើកបេះដូងទៅកន្លែងថ្មីទោះពិភពលោកនេះមានរឿងរ៉ាវជាច្រើនកំពុងរងចាំអ្នកដែលកំពុងតែចង់ធ្វើទឹកភ្នែកដែលបញ្ជាក់ថាអ្នកទន់ខ្សោយទេវាជាសញ្ញាបង្ហាញអារម្មណ៍កុំខ្លាចនឹងយំបើយំហើយយំឲ្យខ្លាំងទៅយំឲ្យអស់ចិត្តហើយជូតទឹកភ្នែកឲ្យអស់ហើយញញឹមឡើងផ្លូវចិត្តអ្នកទន់ខ្សោយដោយសារយើងភ្លេចមើលថែខ្លួនឯងដោយខ្វល់ពីការគិតរបស់អ្នកដទៃកុំភ្លេចមើលថែខ្លួនឯងឲ្យបានល្អហើយស្រឡាញ់ខ្លួនឯងឲ្យបានច្រើនជាងមុនគេគិតបែបណាក៏មិនសំខាន់ឡើយលើលោកនេះគ្មាននរណាម្នាក់ល្អអត់ខ្ចោះនោះទេហើយគ្មាននរណាម្នាក់ដែលជោគជ័យរហូតដែរជីវិតគឺបែបនេះឯងម្សិលមិញអ្នកយំថ្ងៃនេះអ្នកអាចញញឹមថ្ងៃមុនអ្នកបរាជ័យថ្ងៃស្អែកក៏អាចថ្ងៃជោគជ័យបានដែរម្សិលមិញអ្នកដួលថ្ងៃនេះអ្នកដួលឆ្នាំមុនអ្នកដួលមិនថាដួលប្រហែលដងអ្នកនៅតែអាចងើបឡើងវិញហើយដើរទៅមុខបានទៀតកុំបោះបង់ងើបឡើងវិញបន្តទៅមុខទៀតជាមួយនឹងផ្លូវចិត្តរឹងមាំមួយនេះផ្លូវចិត្តអ្នកត្រូវការសេរីភាពក៏ដាក់សម្ពាធលើខ្លួនឯងខ្លាំងពេករឿងខ្លះមិនចាំតល់តែខ្វល់ខ្វាយច្រើនពេកទេវាបំរុងនឹងកើតវាគង់តែកើតទោះយើងខត់ក៏វាគង់តែមកដល់ដដែលម្សិលមិញអ្នកជ្រើសរើសខុសតែថ្ងៃនេះឬក៏ថ្ងៃស្អែកអ្នកអាចជ្រើសរើសត្រូវក៏ថាបានកុំអោយកំហុសអតីតកាលបន្តលងមិនឡាច់អ្នកយូរពេកអីមេឃក៏មិនភ្លៀងរហូតដែរហើយមេឃក៏មិនច្រាស់រហូតដែរសេរីភាពផ្លូវចិត្តគ្មាននរណាម្នាក់ដែលមិនចង់មានសេរីភាពនោះទេសេចក្តីសុខផ្លូវចិត្តគឺជាខ្លួនឯងមានសេរីភាពក្នុងការធ្វើការជាច្រើនដោយដើរតាមក្តីសម័យចិត្តនិងបេះដូងត្រូវការអ្នកជាខ្លួនឯងបង្កើតសេរីភាពជូនខ្លួនឯងទៅកន្លែងថ្មីដើម្បីខ្លួនឯងដើរតាមបេះដូងនិងក្តីសម័យខុសត្រូវយ៉ាងណាយើងរៀនពីកំហុសរួចបន្តទៅមុខទៀតសារពីផ្លូវចិត្តរបស់អ្នកត្រូវតែហ៊ានប្រឈមមុខនឹងការពិតត្រូវតែទទួលយកការពិតត្រូវតែបើកចិត្តបើកបេះដូងត្រូវតែចេះស្រឡាញ់ខ្លួនឯងត្រូវចេះតែញញឹមបន្តទៅមុខទៀតមេឃធំដីធំសេចក្តីសុខផ្លូវចិត្តពិតគឺចេះបង្កើតដោយខ្លួនឯងតើអ្នកមានអារម្មណ៍បែបណាចំពោះផ្លូវចិត្តបន្ទាប់ពីស្ដាប់អត្ថបទខាងលើអ្នកអាចសរសេរនៅក្នុងខមមិនខាងក្រោមបានបើអ្នកមិនស្រឡាញ់ខ្លួនឯងតើអ្នកណាស្រឡាញ់អ្នក